ខ្ញុំបាទឈ្មោះសំចនៈជាអ្នកស្រុកនៅខេត្តតាកែវខ្ញុំធ្វើការនៅក្រុមហ៊ុន MCC ខ្ញុំឥឡូវនេះខ្ញុំធ្វើការជាវិស្វករការដ្ឋានមានបទពិសោធន៍រយៈពេល3ឆ្នាំទៅហើយមនុស្សយើងកាលពីរៀនវិទ្យាល័យមកគឺមានដងរៀងខ្លួនចំពោះខ្ញុំនៅសាលាក៏មិនថាជាប៉កែហើយក៏មិនជាអន់ពេកដែរអ្វីដែលខ្ញុំរៀនបានខ្ញុំគិតថាចំណងខ្ញុំរៀនបានគឺរៀនរូបវិទ្យាមើលទៅចង់រៀនគីមីមើលទៅចង់រៀនគណិតវិទ្យាមើលទៅចង់រៀនអញ្ចឹងខ្ញុំគិតថាខ្ញុំអនាគតខ្ញុំចង់ខ្លាយជាវិស្វករអញ្ចឹងខ្ញុំប្រឹងបុកតែប៉ុណ្្នឹងឥឡូវនេះវាបានពិតគាត់មែនហើយអ្វីដែលខ្ញុំចង់បានគឺតំណែងដូចជាប្រាក់ខែដូចជាទុនទីក៏វាបានដូចអ្វីសំឡងវិស្វករវាមានច្រើនវាត្រូវរៀនច្រើនឆ្នាំចំពោះខ្ញុំសាកលវិទ្យាល័យខ្ញុំមករៀននៅភ្នំពេញនេះខ្ញុំចំណាយពេល4ឆ្នាំក្នុងការបញ្ចប់បញ្ញាបត្រវិស្វករសំណង់ស៊ីវិលខ្ញុំក៏បានapply ទៅហាល់បកក្រៅប្រទេសខ្ញុំរៀនទៅប្រទេសចិនខ្ញុំបន្តយកអនុបណ្ឌិតផ្នែកសំណង់ស៊ីវិលទៀតហើយខ្ញុំឥឡូវនេះខ្ញុំក៏បានចប់ជាស្ថាពរចំពោះតួនាទីរបស់ខ្ញុំសប្តាហ៍ថ្ងៃនេះគឺគេហៅថាវិស្វករការដ្ឋានតែបើនិយាយពីក្រុមហ៊ុនចិនវាក៏វាចូលលក្ខខណ្ឌថាយើងជាអ្នកគ្រប់គ្រងមួយដែរអញ្ចឹងការងាររងថ្ងៃនេះគឺដាច់ខាតមេថ្នាក់លើតម្លាក់មកយើងត្រូវធ្វើឲ្យហើយតាមកាលវិភាគតាមអ្វីដែលគេកំណត់អញ្ចឹងដាច់ខាតត្រូវតែមួយថ្ងៃត្រូវតែមើលត្រូវជួយពិនិត្យមើលការងារជួយពិនិត្យមើលគុណភាពជួយពិនិត្យមើលវិតម្លៃត្រូវមើលរាល់ថ្ងៃដាច់ខាតត្រូវតែការងារត្រូវហើយការងារត្រូវមានមុខគាត់ធ្វើខ្ពស់អញ្ចឹងចំពោះមុខតំណែងខ្ញុំសប្តាហ៍ថ្ងៃនេះគឺយើងជាមទៀតដាច់ខាតគឺយើងត្រូវតែចេះមើលប្លង់ Architect មើលប្លង់ structure មើលប្លង់គ្រឿងបង្គុំហើយយើងត្រូវចេះសម្រាយប្លង់យើងត្រូវចេះថាឥឡូវនឹងប្លង់នឹងគឺគូមកអញ្ចឹងតែយើងត្រូវធ្វើម៉េចដើម្បីឲ្យបានដូចប្លង់នឹងពេលខ្លះប្លង់នឹងទៀតសោតគឺវាមានគេគូមកតែប៉ុណ្្នឹងទេចឹងឲ្យយើងធ្វើយើងអត់ដឹងធ្វើម៉េចយើងតរតែចេះអាហ្នឹងទៀតហើយអ្វីដែលជាគោលការណ៍សំខាន់គឺក្រុមហ៊ុនគេយកគឺអ្នកឯងត្រូវមានចិត្តស្មោះត្រង់ឧស្សាហ៍ព្យាយាមក្នុងការងារអត់ធ្មត់ចោះចំណោមគេចំពោះក្រុមហ៊ុនខ្ញុំនេះគឺគាត់ធ្វើការស្តង់ដារមួយសប្តាហ៍គាត់ធ្វើ6ថ្ងៃហើយក្នុងរយៈពេល1ថ្ងៃគាត់ធ្វើ8ម៉ោងបើមិនជាយើងចង់ខ្លាចជាវិស្វករអ្វីដែលសំខាន់បំផុតគឺភាពអត់ធ្មត់នឹងការងារយើងត្រូវការចោះត្រួតមើលការងាររាល់ថ្ងៃយើងពេលខ្លះត្រូវ5ថ្ងៃទៅពេលខ្លះត្រូវចូលលុបទៅវាអាស្រ័យតែការងារត្រូវតែគេឲ្យប៉ុន្មានគឺប៉ុណ្ណឹងហើយការងារវិស្វករជាទូទៅគឺអត់សូវមានពេលសម្រាប់មួយអាទិត្យសឹងនៅការថាមួយអាទិត្យនេះជាអ្វីដែលយើងនិយាយគឺថាអ្នកធ្វើការដ្ឋានអ្នកធ្វើវិស្វករការដ្ឋានគឺជាទូទៅអត់សូវបានទៅលើជួបជំទះដោយសារតែការងារវាបញ្ញត្តិអ្វីដែលខ្ញុំគឺយល់គឺវិស័យសំណង់នេះគឺជាវិស័យមួយដែលល្អបំផុតសម្រាប់ប្រទេសដែលកំពុងអភិវឌ្ឍដោយប្រទេសកម្ពុជាយើងនេះឲ្យខ្លាយជាវិស្វករមួយរូបដែលមានគុណភាពនោះគឺយើងត្រូវតែរៀនទី12ត្រូវតែចូលចិត្តមុខវិជ្ជាដែលត្រូវនឹងវិស័យវិស្វករហ្នឹងដូចជាគណិតរូបគីមីឬក៏ logic យើងត្រូវរៀនប្រកែអាហ្នឹងបើបងប្អូនចង់ចាប់យកអាជីពនេះមុខវិជ្ជាត្រូវការសំខាន់បំផុតប៉ុន្តែបើយើងគាត់ថាយើងចេះមធ្យមយើងក៏នៅអាចរៀនបានឲ្យយើងតស៊ូ